បាទភីឆៃ បាទ ឆៃទេ ឥឡូវយើងមើលរូបរាងទៅមើលអាចស៊ីគ្នាបានទេ បាទខ្ញុំចាក់អ្នកឈ្នះហើយ បងน้อยបាទគេកាត់សក់បែបគេហៅថាទាហានណាបែបសក់បែបកងទ័ព ចុះសមរភូមិ ចុះសមរភូមិ លើសមរភូមិលើសងវៀនណា បងណយបន្ទាប់ពីបាត់មុខពីសង្វៀនច្រើនឃើញសារព័ត៌មានចុះផ្សាយដែរថាបងណយត្រូវការតម្លៃខ្លួនថ្លៃមហាសាលស្មើនឹងប៉ាគីអោដែរ ក៏ប៉ុន្តែបន្ទាប់មកគ្មានអ្នកឧបត្ថម្ភរបស់បងណយវិលត្រឡប់មកកាន់សង្វៀននេះជួបជាមួយនឹងឡៅស៊ីណាតសន្លប់របស់ឡៅស៊ីណាតតែម្ដង ទឹកទី2 បាទទឹកទី2 មកឡើយស៊ីណាតិចវល់ជើងបាទ ហើយថ្ងៃនេះជឿថាបងណយអាចស្នាកិត្តិយសបានទេជាមួយនឹងកីឡាករបរទេស ប្រុងប្រៀបប្រកួត មិនធម្មតាទេកីឡាករបរិរាមល្បីតែខ្លាំងណាស់ ប្រកួតមិត្តភាពអន្តរជាតិរវាងកម្ពុជាថៃទឹកទី1រងវ័ន មកในจังหวัดបរិរាមนะครับបង្គោលខៀវហើយនិយាយឲ្យបងប្អូននៅបរិរាមស្ដាប់បងគីឡូនៅបរិរាមក៏ចិត្តខ្មែរហ្នឹង តាជាថ្មីថ្លែងអំណរគុណដល់លោកជីឈុនបាទនិងលោកស្រីបាទអ្នកងារចែកចាយគ្រូបូតាប្រចាំនៅខេត្តឧត្តរមានជ័យលោកទាំងពីរឧបត្ថម្ភជូនខ្ញុំបានអ្នកអត្ថាធិប្បាយថ្លែងអំណរគុណដល់បាទអ៊ំស្រីប្រកប បាទ ម្ចាស់សន្តាគារឈឿនប្រកបនៅខេត្តឧត្តរមានជ័យឧបត្ថម្ភអ្នកអត្ថាធិប្បាយផ្ទួនផ្ទួនតែម្ដង អរគុណណាស់ ឥឡូវទឹកទី1កំពុងថាបងប្អូនដែលទស្សនាផ្ទាល់យូរយូរយូ លោករត់ហ៊ាននិយាយទេថាក្រហមដូចខៀវ រមហ៊ាននេះ ហ៊ាននេះហ៊ាននឹងអស់កង់ឡានពីរញយ ដាច់បាយស្រូបព្រឹកឡូវ ទៅសល់អាំងប៉ាវ សល់អាំងប៉ាអូយ៉ាមានអាំងប៉ាទៀតអេអាំងប៉ាគេឲ្យតែអ្នកនៅកន្លោះនៅកមុំដែរតែយើងទៅប្រាប់គេថាម៉េចមិនឲ្យអាំងប៉ាហ្នឹង យ៉ាមុខខ្ញុំក៏ហក់ប៉ុណ្្នឹងហើយ អេការប្រកួតតទៀតសិង្ហាណយដូចគ្នាបាទមួយថងណយសិង្ហាថងណយ សិង្ហាថាថា ថងថងនោះប្រែតែមាសតូច បាទ បាទថងណយប្រែតែមាសតូចបាទសិង្ហាប្រែតែសិង្ហា អូយបាទដល់ស្លាប់ចាក់មួយរបស់បងណយខូ តែគេមិនស្លាប់ចាក់ បាទកាយគេហៅស្លាប់ចាក់ ហើយចុះទៅហៅសដង លឺដូចគេថាដែរឥឡូវបន្តនេះទឹកទី1កំពុងដាក់ភាពតុងគ្នាបន្តិចសិនผมម្លាយប្រេះប្រាស់បានទេតម្លៃខ្លួនរាប់ម៉ឺនដុល្លារណា អូបាទរូបភាពនេះជូនទៅបងប្អូននៅខេត្តស្វាយរៀង បាទ បាទខេត្តស្វាយរៀងក៏ចូលចិត្តទស្សនាដែរបងប្អូននៅខេត្តស្វាយរៀង តឆ្វេងរបស់បងណយបងណយស្ដាប់ស្ដាំសាក់នេះដូចធំជាងមុនបាទនេះដូចជារិចខ្លួនហីដល់ដើរចូលឆ្វេងរបស់សង្ហាណយ បាទសិង្ហាថងណយ ហាថងទៀត ណយ បាទថងណយ ប្រែតែមាសណាអីអូអូយ បាទ អាយ៉ា រវាដែរបាទ គេហៅអ្នកលះប៉ះអ្នកលឿន យ៉ា អូយអូយ ដូចយើងមិនមានអ្នកណាគ្របដណ្ដប់ជាងអ្នកណាទេទឹកទី1 បើនេះស្ទៀមសងកម្លាំងគ្នាឡើយអឺសិង្ហាថងណយបទពិសោធន៍90ដងវងណយ129ដងអូយបាទជើងល្អមែនទេចាំមើលមើលវងណយលេងកែងដូចស្បាច់មុនបានអត់ អាយ៉ា ថងណយក៏កែងដូចគ្នាបាទអាចបដូរចិត្តបានណាលោករត់ អោបជាប់អញ្ញាកណាអត់ធ្វើអីទេបាទសម្លេងនេះមិនសម្លេងបងប្អូនដែលទស្សនាសម្លេងទីជេលោកធ្វើ លេងខ្ញុំថងណយប្រយ័ត្នប្រយែងក្នុងការប្រកួត អស់ទឹកទី1ចប់ហើយ ចប់ទឹកទី1 ណយក្រហមសឹងហាថនណយបង្គោលខៀវ ថងណយបាទ ថងណយ វងទី2បាឡើងត្រងោលឆ្នាំសាក់ងាកគឺដិតបួបាមែនទេ បាទ បាទថងណយនេះក៏ល្អដែរបាទបងប្អូនអ្នកទូរស័ព្ទមកសួរខ្ញុំមកកុំជឿជាក់លើខ្ញុំពេកណា មើលខ្លួនឯងទៅមិនមកក៏បន្ទោសខ្ញុំខ្ញុំជំរាបជូនបាទតែមិនមកខ្ញុំបិទទូរស័ព្ទហើយ វងណយបង្គោលក្រហមរបស់កម្ពុជាសិង្ហាថងណយបាទរបស់ព្រះរាជាណាចក្រថៃមកពីបូរីរ៉ាំ បាទលោកតាមចូលមួយរបស់វងណយ លោកស្ដាំចូលមួយចង់ដាច់ផ្ងាដល់ហើយវងណយដើរចូលដើរចូលអើយទស្សនិកជនហ៊ីហ៊ូហ៊ីហ៊ូពេញសងវាហើយបាទអរទៀត ចូលឱកាសរបស់វងណយកាច់មួយ វងណយអោបំបាយចេញ តទៀតទឹកទី2 មើលមើលវងណយមកជើងរបស់សិង្ហាថងណយ បាទដងណយប្រយ័ត្នប្រយែងវងណយដាក់ចូលចលោឆ្វេងបាទវងណយគឺការប្រកួតរបស់គេមានតកែងមួយទេដែលព្រោះគូប្រកួតតែវាយកែងមិនចេញចាប់ហើយបាទអោបជាប់វងណយអោប1 meter 70ពេល1ម៉ែត្រ70វងណយហើយសិង្ហាថងណយក៏1ម៉ែត្រ70ដូចគ្នា បាទកម្ពស់កម្ពស់តម្ងន់គេថាដូច គ្នា ដូចគ្នាបាទសូមសរសើរចំពោះអ្នកគូគងគូនេះ បាទចូលរបស់វងណយទាត់ឆ្វេងរបស់ថងណយបាទបង្គោលខៀវថៃបាទចូលរៀន ស្ដាំមកអើយអត់ជើងក្រោមមកស្ដាំចូលរបស់វងណយកែងឆ្វេងជង្គង់ឆ្វេងហើយយ៉ាចូលចំណុចរសើបហើយចំណុចរសើបរបស់វងណយគឺកែងបាទហើយយ៉ាមើលមើលអ្នកណាឈាមហូរកាត់ពាល់មុនមើលដល់ការប្រកួត ហ៊ឺហ៊ឺអ៊ូហើយបាទនេះចង់មានលេខចេះនិយាយ ទៅទៅងាយ អានេះគេហៅបាក់ស្មុំបាក់ស្មុំរឿងខុងជឺ បាទហើយតាបំមាញ់របស់វងណយវងណយតាមទៀតដេញតាមមួយសងអោះអត់ទៅ បាទ ជើង ហាង ឆ្វេង ហាងកាត់សក់ដើម្បីនាងនៅផ្សារបឹងតបែកឧបត្ថម្ភវងណយ20ដុល្លារយ៉ា តែដើម្បីនាង កាត់សក់ដើម្បីនាងមិនកាត់ដើម្បីនាងទុកឲ្យចៃដែរបាទអេកាត់សក់ក៏ដើម្បីនាង ខ្លាំងខ្លាំងមួយមក កាត់សក់ដើម្បីនាង ដើម្បីអូន អើប្រាក់ខែទុកជូនម៉ែស្នេហ៍ទុកជូនអូនអានេះគេថាទ្រឹស្ដីអ្នកបាក់ឡានដឹកសាច់ ចាប់ទឹកទី2អន្តរជាតិរវាងកម្ពុជាថៃទឹកទី3 round 3 លើកទី3ចាប់ផ្ដើមអរគុណដល់ទឹកត្រជាកម្មមាសដុំកំប៉ោងសំពីទឹកមកត្រជាកម្មសុទ្ធ100%អ្នកដែលមានជំងឺទឹកនោមផ្អែមក៏អាចពិសាបានដែរអរគុណដល់ថ្នាំដុសថ្មិញការជួយពីបំបត្តិរយៈស៊ីថ្មីឆ្វេងរបស់កីឡាករសង្ខាថងណយកុំចូលបងបណ្ដោយស្ដាំចូលវិញសូ អូយបែកពោក្រហមហើយ អើយថងណយបាយចិញ្ចាំទៅហើយស្ដាំចូលវិញសូ បងណយចេញឈាមមកពោក្រហមមកហើយ មានហូតឈាមកាត់ពាល់ហើយកែចូលទៅរបស់បងណយកោះតាមចូលសង្ហាសឹងណយកងតាមចូលអោបជាប់កងចូលឆ្វេងអូ ហ៊ឺ ចិញ្ចាំឆ្វេងរបស់កីឡាករសង្ហាថងណយបែកហើយ បងណយតែខៃដែរครับបែកពោក្រហមហើយ អាយអរេសុំសុំអញ្ញាកដាលជួយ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 បាក់ អធិស្ឋានផងបាទយើងពេលខ្លះក្លែមភាសាថៃមួយម៉ាត់ដើម្បីឲ្យបងប្អូនថៃយើងបាទដើម្បីឲ្យបងប្អូនថៃយើងក៏ស្ដាប់បានបាយដូចគ្នាបាយដូចគ្នា លោកឯង បាទអានេះកាយបដូរនិងកាយបដូរ អាយ អរគុណ DJ បាទ DJ សុំភ្លេងភ្លេងភ្លេងភ្លាក់ភ្លេងបាទនិយាយឃើញថាបែកទាំងវងน้อยបែកទាំងថងน้อย បាយទៅតែគ្នាហ្នឹង ចាប្រកួតបន្តទៀត មួយស្ដាំមួយឆ្វេងពួកឯងទៅ បាទ ទៅឆ្វេង ចាប់កាប់គួតតហើយដូររៀងខ្លួនហើយតទៀត ឆ្វេងដើរចូលកែតាមចូលមកនេះរបស់វងណយកងឆ្វេងរបស់សង្ហាថងណយអាវងណយបែកស្ដាំសង្ហា ថងน้อย បែកឆ្វេង ឆ្វេង តាមគ្នាបែកបាញ់លើសងមានទឹកមានជ័យតាមចូលនេះលើឆ្វេងដេញតារបស់វងណយអាយអើយឆ្វេងតាមចូលមកនេះកែឆ្វេង មួយ របស់សង្ហាថងវងណយងើបឡើងវិញបានហើយតការប្រកួតបែកកាន់តែកន្លងឲ្យទៅទាំងស្ដាំរបស់វងណយដេញតាមដេញតាមអាយអើយតកងមួយបាវមួយដួលទៅហើយដកទី3កំពុងនៅមកក្រៅលើសងវៀន សុំទៀតឯងតាមចង្វាក់ភ្លេង ដេញតាមតជើងក្រៅរបស់សង្ហាថងណយវងណយបាញ់ចិញ្ចាំស្ដាំកាន់តែធំឲ្យស្ដាំចូលសងតជើងក្រោមអាយអើយអត់ជាប់តកងមួយឆ្វេងរបស់សង្ហាថងណយអញ្ញាកណ្ដាលភិបរិទ្ធកំពុងដែរបញ្ជាការប្រកួតជាមកកាន់តែខ្លាំងហើយសម្រាប់វងណយឆ្វេងរបស់សង្ហាថងណយចប់ ចាប់ទឹកទី3 ចប់ ទឹកទី3 បាទសិង្ហថងน้อยបាទកីឡាករមកពីប្រទេសថៃថ្លែងដល់គុណភេសជ្ជៈ3កម្លាំងខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យថ្នាំដុសធ្មេញផ្កាឈូកពីរ អ្នកឲ្យទឹកចេញក្រៅ អានេះទៅចេញក្រៅ គូមិត្តភាពអន្តរជាតិកម្ពុជាថៃទី4 ទឹកទី4 round 4 ទឹកទី4អរគុណដល់ស្រីខសញ្ញាមកុដបន្តទស្សនាទឹកទី4នេះឆ្វេងតាមចូលមួយរបស់បងអើយតាមចូល អើទៀតដៃតាមច្បាប់ភ្លេចចូលគ្នា តាមចូលមួយទៀតតោះតាមសរបស់សង្ហាថងណយឆ្វេងតាច់កាចូលសរបស់វងណយហើយយយចាប់ដើមបើកកែងហើយមិនបណៃទេទឹកទី4ហើយគាត់ឆ្វេងរបស់សង្ថងណយបាទបាយទៅគ្នាទេគាត់ណាបាយមួយទីមួយធំវងណយបាយធំតិចអកែប្រឡងមកកែសងខុសទុកមួយរបស់សង្ថងណយទុករបស់វងណយណយទៅគ្នាអកំពុងតែស្មុគស្មាញមែនតើក្នុងការប្រកួតពេលនេះឆ្វេងរបស់សង្ថងណយបាទទស្សនិកជននៅពេលនេះងើបឈរកៅពីកៅអីអស់ហើយបើចូលវងណយវងណយកំពុងតែមើលប្រឡប់មហោកែងជាបន្តទៅស្ដាំលោកមួយកែងតាមចូលហើយអីយយអីយយអូយបាទចាំកន្លែងចាំបាញ់មិញទៅគុំឆ្វេងឆ្វេងរបស់សឹងថងណយបាទធៀមហូបកតៃមត្រាដូចគ្នាបាទថ្ងៃនេះ តែតាមចូលមកទៀតរបស់បងណយតាមមកទៀតអាយយសង្ហាថងណយจะចាំឆ្វេងកាន់តែហូតជាងធំដូចគ្នាដល់ចូល អាយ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 អស់គ្នា អាយ៉ាសក្តិ4ចិត្តអត់ពេលវេលាអរគុណដល់ខារ៉ាបាវខារ៉ាបាវទៅតស៊ូដល់អស់ចាគាត់ឆ្វេងតាមចូលមកទៀតហើយរបស់បងណយឥឡូវអោបជាប់អោបជាប់ទៅហើយកងឆ្វេងរបស់សឹងផងណយញ៉ាករាធិរត់បំបែកបន្តការប្រកួតដល់ចូលបងណយបងណយបោះជំនាញទៅមុខអកំពុងតែព្យាយាមប្រើកែងកែងតាមឆ្វេងតកងសងតកងសងអញ្ញាករាបំបែកទៅថ្មីបាទត្រៀមមកខាងស្ដាំមកខាងឆ្វេងបងណយតាមសង្ថងមកឆ្វេងចូលជាបន្តរបស់បងណយឱកាសតាមសងយ៉ាងតាមមួយការពារឆ្វេងហើយគឺបងណយហាក់តាមចូលរបស់បងណយជង្គង់ឆ្វេងឆ្វេងមួយទៀតរបស់បងណយអោបជាប់អាយ៉ាកាញ់ដួលអាយ៉ាបាទអត់ចំហទឹកទី4ច្រឡពេលវេលាដល់ចូលរបស់បងណយបងណយព្យាយាមប្រើល្បិចចុងក្រោយអចាប់ទឹកទី4ចុងក្រោយបងណយដល់ចូល ហួយខ្លាំងខ្លាំងបងប្អូនហួយខ្លាំងខ្លាំង តាមចូលរបស់បងណយគាត់តាមកែងចូលមួយរបស់បងណយឆ្វេងជង្គង់តាមចូលតាមថែរបស់សឹងថងណយ បាទសិងថងណយកំពុងតែដឹងឱកាសខ្លួនឯងហើយមិនមិនសម្រុកដូចទឹកទី3ទេ បាទតាមចូលមួយ ព្រោះតែខ្លួនឯងគេមានឱកាសច្រើនជាងបងណយ តាមចូលរបស់បងណយឆ្វេងជង្គង់មួយជង្គង់ហើយមួយរបស់សឹងថងណយអូយបាទបាយទៅតែគ្នានេះពិបាកវិនិច្ឆ័យមែនទេហើយចូលបងណយចាក់តាមមួយបាត់តាមចូលអូអូហើយឡមែនទេឱកាសរបស់បងណយចូលមកទៀតអោបជាប់អូយមកដៃមកកែបាញ់បាញ់ពេញសាច់តែម្ដងបាទអូយមិនធម្មតាទេ បាទសូមទៀតដៃតាមចង្វាក់ភ្លេងទាំងអស់គ្នាបងប្អូនចំប្រន់ហើយ អោបជាប់ អាបងណយកំពុងតែអោបក្រៀកកសិងថងណយអញ្ញាកដាបំបាយអើយ បាទ តែសល់តែ41វិនាទីទៀតទេចំទឹកអូហូយ ចូលជាបន្តទេដកអោបមួយទួតឆ្វេងតាមចូលរបស់បងណយ តែទៀតអូហូយអាមកជង្គង់ទៀតរបស់បងណយ បាទចំណេញមែនទេបាញ់មិញ ទៅសិងថងណយទឹកនេះគេអត់វាយទេម្ដង ហេ ហ៊ូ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 ដល់ការប្រកួតវងណយដាក់ដៃចូលប៉ះដៃដែរ ដកឃ្លាយ៉ាង ចាប់ទឹកដែរតែមើលមើលបង្គោលក្រហមឬក៏ខៀវ អរងចាំទៅទៀត ហ៊ូហ៊ូ បាទ ហើយដល់គ្នានេះហើយហត់ដូចគ្នា តាមមួយដៃដល់ បាទ វងណយជាជាដដែលបីបញ្ចប់ទឹកទី5ទ្វេ មួយនាទីអាចស្លាប់ដែរ បើសិនជាមានឱកាស។ បាទ មកកាត្រឡប់អើយ វងណយរុលកែដើរចូលទៀត មកជើងឆ្វេងសិងថងណយអើយ អូយ រមវងណយ ឥឡូវនេះវងណយលើកដៃដាក់ចូលក្រោម អាសិងថងណយថយបន្តិចសិនហើយ ឥឡូវមិនទៅហើយ ដឹងខ្លួនរៀងខ្លួនកីឡាករទី អត់គុណការបៅខារបៅនេះតស៊ូដល់ចា រេងកលាតប៉ៈលៀបបំបត្តិការរលាកភ្លើងសត្វអន្តិចមួយខំ អត់ទៅតនេះ ចិត្តចាប់ទៅហើយ សល់ប្រហែលវិនាទីចុងក្រោយ តែអស់ពេលហើយ អាយជង្គង់មួយ អាយ៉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 ា ដេញតាមដេញតាមរបស់ណយ ហួយតាមអមាញ់ទៅទឹកចុងក្រោយ ឱកាសរបស់វងណយ វងណយចាំមិនទៅហើយ អត់ប្រប្រាកែងចុងក្រោយ អូយ នេះទឹកទី5ត្រូវបានបញ្ចប់ទៅហើយ វ៉ាវ មិនគួរឲ្យជឿសម្រាប់ការប្រកួតនេះ ធ្វើឲ្យបងប្អូនអង្រួនសង្វៀនស្ទីបយល់ស្ទឹងមានជ័យ ពោពេញដោយសម្លេងគ្រប់ត្រូលយ៉ាងច្រើនបំផុតពីបងប្អូន បង្គោលក្រហមឬក៏ខៀវ អាចរងចាំលទ្ធផល មើលអញ្ញាកណ្ដាលលើកដៃឆ្វេងឬក៏ដៃស្ដាំ។ ចា ឥឡូវនេះនាងខ្ញុំសូមអនុញ្ញាតប្រកាសជូនបង្គោលក្រហមកីឡាករវងណយទទួលជ័យជំនះលើកីឡាករបង្គោលខៀវដោយពិន្ទុ។